អើគ្រូសាធ្វើឲ្យពួកយើងប្រេះឆាទីស្័យបេះដូងអងអើយពេលនេះស្គួនអូននៅទីណាចង់ឲ្យអូនក្បែរអោរាដាក់ធ្នងក្តីស្នេហានេះសុំទោសរាល់គ្រប់កំហុសដែលបងបានខំធ្វើឲ្យមានមេឈឺផ្សាវិលមកស្គួនសន្យានឹងនៅក្បែរអូនរហូតទៅឈុនអាយឈប់សិនទៅមើលយើងគួរតែនិយាយគ្នាបានច្បាស់លាស់បន្តិចសិនទៅឈុនបើសិនជាឯងចង់និយាយរឿងដែលឯងចង់ទៅរកការងារធ្វើនោះខ្ញុំសូមមិនស្ដាប់ទេណាឈុនគឺគ្រួសាររបស់ TV គេមិនចង់ឲ្យគ្នានៅធ្វើការតាមខេត្តបន្តទៀតទេអញ្ចឹងហើយបានជាគ្នាមកសួរចិត្តរបស់ឯងតែម្ដងទៅឬមួយក៏ខ្ញុំឧបត្ថម្ភឲ្យតិចពេកព្រោះតែយើងគិតថាយើងទៅពេលនេះគឺជាមិត្តភក្តិជាមួយគ្នាទៅបានជាគ្នាមិនបាននិយាយពីរឿងនេះមិនមែនបែបនេះទេណាឈុនគឺគ្រួសាររបស់ TV គេចង់ឲ្យគ្នាទៅរកស៊ីវិញច្រើនជាងបើសិនជាឯងត្រឡប់ទៅវិញ
្នាក៏ត្រូវត្រឡប់ទៅវិញដែរហើយទីនេះទុកឲ្យលោកឆៃជាអ្នកគ្រប់គ្រងទៅជាការស្រេចហើយគ្នាក៏មិនដឹងទេតែបើសិនជាឯងចង់គិតយ៉ាងម៉េចនោះឯងគួរតែទៅពិភាក្សាជាមួយនឹងលោកពូទៅឬមួយក៏ឯងធុញជាមួយនឹងគ្នាការដែលមនុស្សស្រីមករកគ្នានៅទីនេះច្រើនពេកមិនមែនបែបនេះទេណាប៉ាម៉ារបស់ TV បានប្រាប់គ្នាថានៅពេលដែលគ្នារៀបការជាមួយនឹង TV រួចគាត់ចង់ឲ្យគ្នាទៅមើលការខុសត្រូវជំនួសគាត់នៅក្រុមហ៊ុនរបស់គាត់ចឹងហើយបានជាគាត់ចង់ឲ្យគ្នាទៅនៅក្បែរគាត់ចាប់ពីពេលនេះតទៅបានចឹងល្អតាយើងទៅផឹកលេងគ្នាតែម្ដងទៅចឹងណែតែមិនមែនពេលនេះទេចឹងហើយណាក៏គ្នានៅមើលការខុសត្រូវជាមួយឯងមួយរយៈពេលទៀតដែរតាឆ្លៀតពេលនេះគ្នាសុំសួរឯងរឿងមួយឯងចង់សួរពីរឿងដែរតើរវាងមនុស្សស្រីទាំង3នាក់នេះតើឯងសម្រេចចិត្តជ្រើសរើសយកមួយណាមនុស្សស្រី3នាក់អត់ទេគឺគ្នាស្គាល់មនុស្សស្រីលើសពី3នាក់នេះឯងចង់សម្ដៅទៅលើមនុស្សស្រីណាម្នាក់ដែរតើទី1គឺនីតាទី2គឺលីសាចំណែកឯទី3គឺពីមានមនុស្សទាំង3នាក់នេះគឺមិនមាននៅក្នុងអារម្មណ៍របស់ខ្ញុំទេចុះពីមានពីមានគេមានកូនជាមួយឯងហើយណាគ្មានអ្នកណាអាចបង្ខំចិត្តរបស់ខ្ញុំបានទេសំបីតាប៉ារបស់ខ្ញុំហើយខ្ញុំក៏មិនចូលចិត្តឲ្យអ្នកណាមកបង្កប់បញ្ជាលើបេះដូងរបស់ខ្ញុំបានដែរខ្ញុំគឺជាមនុស្សអត្តនាមន្តឯងត្រូវយល់តណោម៉ាត់នេះតើខ្ញុំត្រូវនៅជាមួយគេដល់ពេលណាទៅបើសំបីតែមនុស្សស្រីក៏គេមិនលើកលែងដែរអរគុណដល់បងផាន់ដែលបានជួយខ្ញុំទៅមន្ទីរពេទ្យហើយនេះពីមានមិនហៅបងចូលលេងផ្ទះទេឬយ៉ាងម៉េចបងផាន់ប៉ាយចដឹងឯងថាផ្ទះនេះគឺមិនមែនជាផ្ទះរបស់ខ្ញុំទេម្យ៉ាងវិញទៀតសង្សាររបស់លោកឈុនក៏គាត់នៅទីនេះដែរសង្សាររបស់លោកឈុនណាហើយនេះអូនកំពុងតែមានផ្ទៃពោះជាមួយលោកឈុនហើយលោកឈុនក៏យកសង្សាររបស់គេមកនៅជាមួយអូនបានយ៉ាងម៉េចកាន់តែនិយាយប្រាប់បងកាន់តែចង់ឃើញតើអាចឲ្យបងចូលទៅក្នុងបន្តិចបានទេកុំឯណាបងផាន់ព្រោះបើសិនជាអ្នកនាងនីតាដឹងគាត់នឹងរាយការណ៍ទៅលោកឈុនហើយលោកឈុនប្រកាសជាមរោរឿងខ្ញុំជាមិនខានទេបើអញ្ចឹងបានសេចក្តីថាលោកឈុនកំពុងតែប្រច័ណ្ឌនឹងភិមានហើយដោយការថ្ងៃមួយនៅមុខវត្តអញ្ចឹងគេបានសំណែអតចរិតធ្វើដូចជាប្តីអូនអញ្ចឹងអត់ទៅណាបងផាន់លោកឈុនគឺគាត់មិនបានប្រច័ណ្ឌខ្ញុំទេគឺគាត់គ្រាន់តែបារម្ភកូននៅក្នុងផ្ទៃតោះចូលទៅក្នុងទៅចាំបងជូនទៅបងផាន់ចេញចូល
សែនរង្វាន់គ្រាន់តែទិញប្រេងឆាស្ទីមភ្លីពីបណ្ដាផ្សារនានាជ្រើសយក Parklane Condo TK អ្វីៗស្ថិតត្រឹមតែមួយជំហានពីមាត់ទ្វារលំនៅឋានរបស់លោកអ្នកម្នាក់នេះមែនទេដែលអំសាយតែងតែលើកយកមកនិយាយប្រាប់បងឈុននោះបងផាន់នេះគឺអ្នកនាងនីតាជាសង្សាររបស់លោកឈុនរីករាយណាស់ដែលបានស្គាល់អ្នកនាងនីតាអ្នកនាងនីតាស្រស់ស្អាតយ៉ាងនេះអញ្ចឹងតើបានជាលោកឈុនក៏ស្រឡាញ់នេះលោកកសាខ្ញុំហ៎អងហើយចូលលោកវិញនោះត្រូវជាអ្វីឲ្យប៉ិតប្រកាសជាមួយនឹងនាងពីមានដែរទៅអូគឺខ្ញុំជាមិត្តភក្តិរបស់ពីមានតាំងពីនៅរៀនខ្ញុំតែងតែចុះឡើងទីនេះជាមួយនឹងពីមានក៏ប៉ុន្តែមិនដែលបានជួបជាមួយនឹងនីតាសោះគឺទៅតែពេលនេះឯងមើលទៅទាំងពីរអ្នកនេះដូចជាសមគ្នាដល់ហើយណោះហើយប្រុងរៀបការជាមួយនឹងគ្នាពេលណាដែរទៅអូប៉ុណ្្នឹងបានណាមកផាន់ប្រញាប់ទៅផ្ទះវិញហ្នឹងណាគឺបងចង់នៅទីនេះឲ្យបានយូរជាងនេះអត់ទេប៉ុណ្្នឹងបានហើយឆាប់ត្រឡប់ទៅវិញសិនណាបងផាន់ខ្ញុំជិតប្រាប់បងផាន់ទៅថាលោកឈុនមិនអោយអ្នកនាងនីតាគាត់ដឹងថាខ្ញុំមានផ្ទះពោះជាមួយនឹងគាត់ទេចុះបើអញ្ចឹងគេនាំសង្សាររបស់គេមកនៅទីនេះធ្វើអីបងផាន់ក៏ដឹងដែរថាលោកឈុនគាត់គឺជាកូនអ្នកមានអញ្ចឹងហើយគាត់មិនមែនមានសង្សារតែម្នាក់នោះទេរួមតែកូនដែរមែនទេដែលចាញ់ការលួងលោមរបស់គេមិនមែនអញ្ចឹងទេណាបងផាន់ខ្ញុំនិងលោកឈុនមិនមែនស្រឡាញ់គ្នាដោយការលួងលោមនោះទេបងគ្រាន់តែចាំថាគឺគេធ្វើបែបនេះគ្រាន់តែជាការសងសឹកតែប៉ុណ្ណោះឆាប់ទៅណាឆាប់ទៅវិញទៅណាមកផាន សង្សាររបស់ឯងឈ្មោះអីដែរទៅគាត់មិនមែនជាសង្សាររបស់ខ្ញុំទេថាម៉េចមិនមែនជាសង្សារទេអ្ហ៎ស្និទ្ធស្នាលជាមួយនឹងគ្នាដល់ថ្នាក់នឹងទៅហើយមិនមែនជាសង្សារទៀតអ្ហ៎គាត់ឈ្មោះផាន់ជាមិត្តរួមសាលាជាមួយនឹងខ្ញុំកាលពីនៅរៀនគាត់ផ្លាស់មកនៅទីក្រុងភ្នំពេញនេះយូរហើយតែទើបតែបានជួបនៅពេលដែលខ្ញុំមករស់នៅក្នុងផ្ទះរបស់លោកឈុនខ្ញុំជាមួយនឹងគាត់គឺក្នុងនាមត្រឹមតែជាមិត្តភក្តិធម្មតាតែប៉ុណ្ណោះត
តែអ៊ំសាយប្រហែលជាគាត់មានការយល់ច្រឡំសង្ហាខ្លាំងណាស់នេះមិនចាញ់បងឈុនរបស់ខ្ញុំប្រហែលទេណាហើយចុះគាត់ឧស្សាហ៍មកលេងទីនេះញឹកញាប់ដែរទេហើយចុះទាំងពីរអ្នកហ្នឹងមានអារម្មណ៍ជាមួយនឹងគ្នាខ្លះដែរទេបើថាមានអារម្មណ៍ណាចាំខ្ញុំនេះជួយធ្វើជាមេដាក់ឲ្យក៏បានដែរអរគុណហើយអ្នកនាងនីតាអរគុណនៅបំណងល្អរបស់អ្នកនាងតែមិនចាំបាច់ទេហើយចុះទាំងពីរអ្នកហ្នឹងតើតែនាំគ្នាមកពីណាដែរទៅអខ្ញុំអត់សួរខ្លួនអញ្ចឹងខ្ញុំក៏ឲ្យបងផាន់ជូនទៅពេទ្យខ្ញុំឆ្ងល់ណាស់នេះតើពេលណាទៅទៅនាងចេញពីផ្ទះនេះនាងចង់ចូលខ្លួនមកបំរើនៅក្នុងគ្រួសារមួយនេះនាងចង់ដណ្ដើមបងឈុនចេញពីខ្ញុំមែនទេមានថ្ងៃបែបនឹងដែរនេះនេះតាអ្នកនេះនីតាក៏បានដឹងរឿងខ្ញុំជាមួយនឹងលោកឈុនហើយថាមានរឿងអីកើតឡើងអ្វីដែលលោកឈុនកំពុងតែធ្វើនេះគឺគ្រាន់តែចង់សងសឹកជំនួសម្ដាយគាត់តែប៉ុណ្ណោះជឿខ្ញុំទៅខ្ញុំគ្មានចេតនាដណ្ដើមលោកឈុនពីអ្នកនាងទេខ្ញុំមានតែជូនពរអ្នកនាងនីតានិងលោកឈុនឲ្យបានជួបគ្នាខ្ញុំមិនជឿសម្ដីដូចជានាងនោះទេមនុស្សស្រីណាដែលគេមិនស្រឡាញ់ប្តីជាអ្នកមាននោះទាំងតែខ្ញុំនេះណាខំចាប់បងឈុនមកជាច្រើនឆ្នាំក៏ព្រោះតែបងឈុនគឺជាអ្នកមាននឹងហើយមនុស្សដូចជានាងនេះណាចង់ចូលខ្លួនមកដណ្ដើមបងឈុនណាគឺមិនបានទេជាសូមអូយលោកដៃថៃព្រះកូនហីនេះកូនមកជាមួយអ្នកណាគេហើយណាមិនឃើញសិថាចាំម៉ាក់ខ្ញុំមកតែម្នាក់ឯងទេហើយនេះក្រែងម៉ាក់ឈឺធ្ងន់ណាស់មិនក៏អូម៉ាក់នេះណាបានធូរស្រាលច្រើនហើយហើយជីឲ្យកូនហើយទូរស័ព្ទម៉ាក់ហើយអីក៏ខ្ញុំតែអត់ចូលម៉ាក់បិទទូរស័ព្ទហ៎អូម៉ាក់អាមិនបានបិទទូរស័ព្ទទេមកពីទូរស័ព្ទម៉ាក់នេះវាខូចមកកូនតង្គុយសិនមកចាកូនក្រែងកូននេះប្រាប់ថាក្មួយឈុនគេមិនអនុញ្ញាតទេមិនក៏អាចមកបានគឺខ្ញុំបារម្ភហ្នឹងឯងទៅបានជាពេលដែលពិនិត្យទេពោះរួចខ្ញុំក៏សុំប៉ាឲ្យគាត់រត់ឡើងឡានមកតែម្ដងទៅនេះអ៊ំប៉ែនអត់មានបានមកអឺតម៉ាក់អីបន្តិចទេបងប៉ែណាគាត់មកមើលមកបានតែពេលយប់ទេតែមិនអីទេបានក្មួយពីរនិងក្មួយឆៃគេអាសាមអឺតមកអាចរៀងរាល់ថ្ងៃអូខ្ញុំរត់ទៅងូតទឹកផ្លាស់សម្លៀកបំពាក់តិចសិនម៉ាក់ដូចជាស្អិតខ្លួនខ្លាំងណាស់ទៅចាស់កូន
ីគិតយ៉ាងម៉េចទៅណោះតិចលោះក្មួយឈុនគេមកទូសង្គ្រាមនៅទីនេះទៅធ្វើឲ្យអូនឈឺផ្សាឡើយព្រោះតែរឿងរ៉ាវគ្រួសារធ្វើឲ្យពួកយើងប្រេះឆាទីស្អីបេះដូងបងអើយពេលនេះស្គួនអូនទៅទីណាគ្នានឹងឯងខ្លាំងណាស់ណាពីនថាម៉េចឯងអត់តន់ត្រឡប់ទៅផ្ទះវិញទេអញ្ចឹងចាំមកញ៉ាំបាយនៅផ្ទះគ្នាណាគ្នាចាំអូខេប៉ណ្ណឹងសិនចុះណាចាំមិនច្រឡំទេនេះគឺជាអាលុឈុនតែហើយហេតុអីក៏មិននៅទីនេះម៉ាក់ម៉ាក់នៅណាម៉ាក់ម៉ាក់ម៉ាក់ម៉េចនឹងកូនម៉ាក់អាកំពុងតែនៅចក្រានធ្វើម្ហូបឲ្យកូនញ៉ាំហ្នឹងណាម៉ាក់នេះគឺជាអាមនុស្សប្រុសតែហើយជាអាផងអ្នកណាគេដែរទៅហេកូននេះតយោវាពីណាមកគឺខ្ញុំឃើញនៅលើសាឡុងបើសិនជាខ្ញុំមិនច្រឡំទេនេះគឺជាអាយរបស់លោកឈុនហ្នឹងហេមិនក៏កូនដឹងម៉ាក់ខ្ញុំប្រមូលកៅអៅលោកឈុនបោកគក់និងអ៊ុតកៅអៅឲ្យគាត់ស្ទើរតរាល់ថ្ងៃនៅសន្តាគារហើយកៅអៅ brand ដែលមានតម្លៃបែបនេះក្រៅពីលោកឈុនតើមានអ្នកណាទៀតដែរទេម៉ាក់អូប្រហែលជាអៅនេះគឺជាអាយរបស់ក្មួយឆៃហើយព្រោះកាលពីថ្ងៃមុននោះណាម៉ាក់អាចឈឺខ្លាំងក្មួយឆៃនេះណាបាននាំម៉ាក់ទៅមន្ទីរពេទ្យប្រហែលជាមិនមែនអាយក្មួយឈុនទេម៉ាក់ខ្ញុំមិនមែនមើលងាយសមត្ថភាពរបស់លោកឆៃទេប៉ុន្តែកាអាយដែលមានតម្លៃថ្លៃបែបនេះគឺមានតែលោកឈុនឬក៏លោកធីរិតទេលោកឆៃគឺគេមិនដែរពាក់កាអាយម៉ាក់បែបនេះទេណាម៉ាក់ឈប់ចាប់អារម្មណ៍ពីរឿងអានោះទៅម៉ាក់សុំវាយកទៅទុកហើយណាហើយម៉ាក់នឹងអាចទៅបង្ហាញហូបនៅចក្រានម៉ាក់ទៅហើយគ្មានហេតុផលអីដែលលោកឈុនត្រូវមកចោមផ្ទះរបស់ខ្ញុំនោះទេចុះហេតុអីក៏អាចរបស់គេយកមកភ្លេចទុកនៅទីនេះទៅវិញណាឬមួយក៏មានអ្នកណាម្នាក់គេលួចយំសោមអាយបន្តិចមកណាហើយនេះម៉ោង7ហើយលោកឈុនតើមកអាយជិះទៅធ្វើការ
មើលទៅប្រហែលជាបុគ្គលិកពិសេសហើយមិនត្រឹមតែជាបុគ្គលិកនៅក្នុងការងារស្ថាគារទេគឺគ្នានេះគឺជាអ្នកកំដររឿងផ្ទាល់ខ្លួនរបស់លោកប្រធានអេមើលឲ្យគ្នាសុំមើលពូឯងបន្តិចមើលពូស្អីទៅទៅតែបានជាង2ខែប៉ុណ្ណោះនឹងបានអញ្ចឹងមិនទាន់ដឹងថាជាកូនប្រុសឬមួយក៏ជាកូនស្រីទេណោះចេះអត់ទេអតោះតរោកន្លែងអង្គុយសិនទៅណាតោះអហើយថ្ងៃមុនលឺថានៅនីនីតាតរោរឿងលោកឈុនតើមានរឿងអីកើតឡើងដែរអត់គឺខ្ញុំក៏មិនដឹងប្រកាសដែរគឺក៏ប្រុសតាលោកភិរិទ្ធក៏បានប្រាប់ខ្ញុំថាមានការវាយតប់គ្នាថែមទៀតផងក៏ប៉ុន្តែលោកឈុនគឺគាត់បានឲ្យសន្តិសុខគឺចូលទៅចាប់បំបីបានខ្ញុំមកបនឲ្យតែមានរឿងនេះកើតឡើងញឹកញាប់ទេឲ្យបុកលើកទាំងអស់គេបានស្គាល់ពីសណ្ដានរបស់លោកឈុនភីមានមកទៅនឹងពេលនេះឯងនៅតែគ្មានចិត្តជាមួយនឹងលោកឈុនទៀតទេមានអារម្មណ៍មកពីណាបើទង្វើនេះគេធ្វើមកលើខ្ញុំបែបនេះឯងស្អប់លោកឈុនខ្លាំងណាស់ភីមានបានអញ្ចឹងតើឯងមានសេចក្តីស្រឡាញ់ជាមួយនឹងកូនមួយនេះដែរទេកូនមួយនេះមិនមែនជាកូនរបស់លោកឈុនតែម្នាក់ឯណាគេក៏បានចាក់កំណើតនៅក្នុងផ្ទៃរបស់ខ្ញុំហើយខ្ញុំក៏នឹងក្លាយទៅជាម្ដាយរបស់គេនៅពេលដែលគេកើតមកចុះបើសិនជាលោកឈុនគាត់បំបែកហើយក៏មិនអនុញ្ញាតឲ្យឯងនេះជួបជាមួយនឹងកូនតើឯងនឹងធ្វើយ៉ាងម៉េចទៀតទៅអពិនខ្ញុំក៏កំពុងតែសម្រេចចិត្តពីដំបូងឡើយខ្ញុំគិតថានៅពេលដែលគេកាត់មកខ្ញុំនឹងប្រគល់ឲ្យលោកឈុនហើយតែពីមួយខែទៅមួយខែខ្ញុំបែរជាមានអារម្មណ៍ថាខ្ញុំខ្លាចទៅជាម្ដាយរបស់គេហើយខ្ញុំមានអារម្មណ៍ថាស្រឡាញ់កូនខ្ញុំយល់ថារវាងឯងហើយនឹងលោកឈុនគឺមិនងាយចាប់ត្រឹមតែប៉ុណ្្នឹងនោះទេនេះក៏ព្រោះតែមានកូនមួយនេះគឺជាចំណងដៃអត់ទេខ្ញុំមិនអាចទទួលយកមនុស្សប្រុសដូចជាលោកឈុនបាននោះទេទោះបីជានៅក្នុងកលៈទេសៈណាមួយក៏ដោយចុះអីមីញសុំជួយយកអាននេះទៅផ្ញើមួយឈុនផងព្រោះថាគេភ្លេចនៅលើសាឡុងមុននេះណាកូនភីមីគេបានឃើញអាននេះលើសាឡុងគេក៏បានស្គាល់ច្បាស់ថាជាអាវរបស់មួយឈុនបានអញ្ចឹងបានសេចក្តីថាភីមីគេមិនទាន់បានដឹងទេថាលោកឈុនក៏មកសាក់នៅទីនេះអូនៅទេព្រោះថាមួយឈុននេះគេហាមមីមិនឲ្យប្រាប់តែយ៉ាងណាក្មួយជួយយកអាននេះទៅឲ្យមួយឈុនផងណាតែហាមដាច់ខាតកុំនិយាយប្រាប់ថាកូនភីមីននេះបលេងផ្ទះឯសោះណាចាអ្នកមីងខ្ញុំដឹងហើយបាទអញ្ចឹងខ្ញុំជម្រាបលាអ្នកមីងម្ដងទៀតចាទៅចោះក្មួយរាល់ថ្ងៃគ្មានចេតនាធ្វើ
ឲ្យអូនឈឺផ្សាឡើយព្រោះតែរឿងរ៉ាវគ្រួសារធ្វើឲ្យពួកយើងប្រេះឆាទីស្អីបេះដូងបងអើយពេលនេះស្គួនអូននៅទីណាជីវិតរស់រវើកលោកឆៃឲ្យប្រែទៅជាស្នេហាក៏មិនដែលគិតថាមានថ្ងៃនេះថ្ងៃដែលបងធ្វើភីមានភីមានពិតជាស្អាតជាងកាលពីមុនទៅទៀតគ្រាន់តែលេខាពេនគេខលមកប្រាប់ខ្ញុំកាលពីយប់មិញខ្ញុំមិនឲ្យតែភ្លឺទេនឹងអាងបានមកឃើញមុខមនុស្សដែលខ្ញុំធ្លាប់ស្រឡាញ់អញ្ចឹងតាទើបបានជាម៉ោងទៅតែ6លោកឆៃម្ដងហើយអញ្ចឹងរកកន្លែងគូសមសិនទៅលោកឆៃមិនអីទេណាភីមានព្រោះអីខ្ញុំចិត្តដល់ម៉ោងធ្វើការដែរខ្ញុំគ្រាន់តែឈៀងចូលមកមើលភីមានហើយនឹងចង់ដឹងសុខទុក្ខភីមានតែប៉ុណ្ណោះព្រោះចុះយ៉ាងម៉េចអីកូននៅក្នុងផ្ទៃរបស់ភីមានរឿងនេះគឺលោកឈុនមិនឲ្យប្រាប់អ្នកណាគេទេតែមិនដឹងថាហេតុអីបានជាម៉ាក់គាត់ខ្លួនមកទៅនិយាយប្រាប់លោកឆៃភីមានអំបាច់ខ្មាស់អៀនជាមួយនឹងខ្ញុំតទៅទៀតទេព្រោះអ្វីដែលបានកាត់ឡើងលើភីមានគឺបណ្ដាលមកពីលោកឈុនតែទាំងអស់ហ្នឹងខ្ញុំពិតជាស្ដាយភីមានខ្លាំងណាស់អរគុណលោកឆៃច្រើនដែលតែងតែជួយបារម្ភពីខ្ញុំមិនស្រឡាញ់លោកឈុនទេមែនទេអគឺហេតុអីបានជាលោកឆៃជ្រើសយកសំណួរនេះមកសួរខ្ញុំមិនស្រឡាញ់ទេតាមែនទេចាតើឲ្យខ្ញុំស្លាញ់លោកឈុនរបៀបណាបើលោកឈុនគ្មានបេះដូងសម្រាប់លោកសីផងនោះភីមានខ្ញុំប្រាប់ភីមានតាមត្រង់ខ្ញុំនឹងរងចាំភីមានទោះបីជាភីមានមានឈ្មោះជាស្រីមេម៉ាយកូនមួយក៏ដោយក៏ខ្ញុំព្រមទទួលលោកឆៃកុំធ្វើដល់ថ្នាក់នេះពេកតើបានទេលោកឈុនហើយកុំមកទីនេះអ្នកណានេះយ៉ាគឺខ្ញុំបារម្ភពីម៉ាក់ហើយទូរស័ព្ទក៏តែមិនចូលទៅបានតែខ្ញុំសូមអនុញ្ញាតប៉ាបារម្ភពីម្ដាយឈឺឬក៏នឹករលឹកដល់សង្សារចាស់ទើបបានជាមណាត់ជួបគ្នាទាំងថ្ងៃមិនទាន់រះបែបនេះលោកប្រធានខ្ញុំគ្រាន់តែឈៀងចូលមកមើលអ្នកមីង
ចង់ដឹងថាគាត់ក្រាន់បានហើយឬនៅហើយក៏ឃើញពីមាននៅទីនេះទៅបើសិនជាខ្ញុំបានរៀបការជាមួយនោះគឺមានន័យថានាងគឺជាប្រពន្ធពេញច្បាប់របស់ខ្ញុំហើយការដែលមិនលួចលាក់ជួបគ្នាបែបនេះគេហៅថាសហាយស្មន់មានដឹងខ្លួនដែរអត់ថាកំពុងមានកូនជាមួយនឹងខ្ញុំលោកឆៃខ្ញុំអរគុណច្រើនដែលលោកបានជួយមកមើលម្ដាយខ្ញុំលោកឆៃត្រឡប់ទៅវិញសិនទៅណាចាំពេលដែលខ្ញុំសម្រាប់កូនរួចហើយចាំយើងនិយាយគ្នាបន្តទៀតខ្ញុំណាស់មែនទេហើយនេះលោកឈុនចង់ធ្វើអីខ្ញុំនាងត្រូវចាំនាងគឺជាទេសីរបស់ខ្ញុំខ្លួនប្រាណរបស់នាងមួយនេះខ្ញុំត្រូវការពេលណាក៏បានដែរមកតាមខ្ញុំលែងខ្ញុំលោកឈុនលែងលែងខ្ញុំមកមកតាមខ្ញុំលែងលែងកុំទៅធ្វើសេនឹងមកឈុនខ្ញុំគិតថាកូនស្រីរបស់មីងម្នាក់នេះប្រហែលជាត្រូវការមនុស្សប្រុសខ្លាំងទើបបានជាខំឡើងមកភ្នំពេញដើម្បីជួយប្រុសដល់ទីនេះខ្ញុំគ្រាន់តែជួយបំពេញម្ណងរបស់គេតែប៉ុណ្ណារបស់នេះតែកំភ្លៀងខ្ញុំផងខ្ញុំតែកំភ្លៀងលោកតែខ្ញុំជឿថាលោកមិនឈឺទេផ្ទុយទៅវិញពេលសំដែងដែលលោកថាឲ្យខ្ញុំមុននេះវាឈឺចាប់ជាងអ្វីដែរខ្ញុំបានធ្វើទៅលើលោកទៅទៀតខ្ញុំក៏ជាមនុស្សដែលមានបេះដូងដែរមើងងាយខ្ញុំប្រមាថខ្ញុំតែខ្លួនរបស់លោកក៏ប៉ុន្តែមានកូនជាមួយនឹងខ្ញុំដឹងថាខ្ញុំជារបស់ដែលគ្មានតម្លៃតើលោកជាជាងមកប៉ះពាល់ខ្លួនខ្ញុំទៅអីក្មួយឈប់ឲ្យមីងអ្នកសុំទោសចំនួនកូនពីមានផងខ្ញុំថានាងប៉ុណ្ណឹងនាងខឹងចុះត្រង់នាងដាក់ទំនាយខ្ញុំនោះខ្ញុំអាចទទួលយកបានទេខ្ញុំអាក្រក់ដល់ខ្លាំងប៉ុណ្ណាទៅទៅស្លាប់ហើយមិនអាចចាប់ជាតិបាននោះនាងរស់នឹងទៅថានាងនិយាយពេលណាកូនភិមានឆាប់សុំទោសក្មួយឈុនភ្លាមទៅម៉ាក់ឆាប់សុំទោសក្មួយឈុនភ្លាមខ្ញុំសុំទោសព្រោះទោះជាយ៉ាងណាក៏គ្រួសាររបស់ខ្ញុំចាញ់លោករហូតមកដែរអើយរូបពងងាក្រមគ្រីអូអើយ
យស្ងួនឈឺចាប់រាល់ថ្ងៃគ្មានចេតនាធ្វើឲ្យអូនឈឺផ្សាឡើយព្រោះតែរឿងរ៉ាវគ្រួសារធ្វើឲ្យពួកយើងប្រេះឆាទីស្អីបេះដូងបងអើយពេលនេះស្ងួនអូននៅទីណាចង់ឲ្យអូនក្បែរចាញ់ពេញខ្ញុំចាញ់មិញមានបញ្ហាមែនទេប្រាប់តាមដោះថ្មីអ្វីដែរចាអំបិលអំបិលមួយមុខមិនគ្រប់គ្រាន់ទេត្រូវកាប់ប្រទាលផងដែរខំកែរូបមន្តអំបិលនឹងប្រទាលផ្ដាល់ឲ្យកូនអ្នកកាន់តែច្រើនញ៉ាំទឹកត្រជាក់ជាសន្តានាគមួយឆុនទោះបីជាខ្ញុំយកតកមកលេបក៏វាមិនត្រជាក់ដែរព្រោះថាពេលនេះបៃដូងរបស់ខ្ញុំវាកំពុងតែឡើងកម្ដៅខ្ញុំកំពុងតែគិតថាពេលដែលខ្ញុំទៅស្ថានភាពគេវិញហ៎ខ្ញុំគួរតែបញ្ឈប់លោកឆៃឬក៏យ៉ាងណាទេបើសិនជាគេមិនគោរពខ្ញុំជាចវាយនេះនោះអមមានសុំចិត្តណាគ្រូឈុនកុំមកឈប់ការងារជាមួយឆៃអីព្រោះថាជាមួយឆៃនេះគេជាមនុស្សល្អទេបើគេជាមនុស្សល្អហេតុអីគេមកតាក់ទងជាមួយនឹងពីមានទាំងគេដឹងហើយថាខ្ញុំនឹងពីមានកំពុងតែមានកូនជាមួយនឹងគ្នានោះខ្ញុំនិយាយមែនណាជាមួយឈុនរឿងអីដែលជាមួយឈុនត្រូវខឹងនោះព្រោះថាភិមានណាមិនមែនជាមនុស្សស្រីដែលគួរស្រឡាញ់ទេណាមិនក៏មិននិយាយបែបនេះអូគឺមិនក៏ដឹងដែរថាអ្វីគ្រប់យ៉ាងគឺខ្ញុំធ្វើដើម្បីម៉ាក់របស់ខ្ញុំពេលនេះណាកូនភិមានរបស់ខ្ញុំមានផ្ទៃពោះជាង2ខែហើយនៅសល់តែ6ខែទៀតទេអ្វីៗគ្រប់យ៉ាងនៅត្រូវបញ្ចប់ហើយក៏ខ្ញុំមិនឲ្យកូនស្រីរបស់ខ្ញុំមកពាក់ព័ន្ធជាមួយនឹងក្មួយឈុនទៀតដែរការដែលមិននិយាយបែបនេះបានសេចក្តីថាមីងស្រឡាញ់លោកឆៃជាងខ្ញុំមែនទេឃើញទេគ្មានអ្នកឃើញពីទង្វើល្អរបស់ខ្ញុំនោះទេបើអញ្ចឹងខ្ញុំនឹងបញ្ឈប់ការងារលោកឆៃចាប់ពីពេលនេះតទៅមួយឈុនមួយឈុនអត់ទេណាមួយឈុនឲ្យមីងនេះសុំវល់កុំមកឈប់ការងារមួយឆៃអីមីងសុំស្បត់ណាមីងស្រឡាញ់មួយឈុននេះខ្លាំងណាស់ស្រឡាញ់ជាងអ្នកណាអ្នកណាទាំងអស់មួយដឹងទេតើខ្ញុំឲ្យបុគ្គលិកជូនខ្ញុំមកទីនេះក៏ព្រោះតែខ្ញុំចង់ញ៉ាំបបរត្រីរបស់ខ្ញុំតែខ្ញុំមិននឹកស្មានទេថាពួកគេនៅជាមួយនឹងគ្នាក្មួយឈុនគួរចុះសិនមកចាំមីងតាមមួយផ្លែទេមីងនឹងចាត់ចែងឆ្អិនហើយគួរសិនមកណាក្មួយណាពួកយើងក៏បានជួបគ្នាពេលវេលាទៀមទីឲ្យប្រែទៅជាស្នេហាក៏មិនដែលគិតថាមានថ្ងៃនេះថ្ងៃដែលបងធ្វើឲ្យរូបងងាក្រំគ្រីអូឲ្យស្ងួនឈឺចាប់រាល់ថ្ងៃគ្មានចេតនាធ្វើឲ្យអូនឈឺផ្សាឡើយគេប្រហែលជាមិនសប្បាយចិត្តនឹងវត្តមានរបស់ខ្ញុំទេបានជាគេមិនក្បែរបាយជាទៅសងំនៅខាងលើផ្ទះទៅវិញបើអញ្ចឹងថ្ងៃនេះខ្ញុំមិនត្រឡប់ទៅស្ថានភាពវិញទេចាំមើលតើគេព្រមចុះក្រមដែរឬក៏សុំទូរត់គ្រប់កុំហងដែលបងបានខំធ្វើឲ្យមាសមេឈឺផ្សាវល់មកស្គួនសន្យានឹងនៅក្បែរអូនរហូតទៅម៉ាក់ប្រើខ្ញុំចិត្តផ្លែឈើយកមកជូនលោកវិសា
ចង់យកមកដាក់ចោលនៅទីនេះតែម្ដងបើសិនជាមនុស្សស្រីផ្សេងគេច្បាស់ជាបញ្ចុកខ្ញុំហើយហេតុអីក៏ចាំបាច់ធ្វើដល់ថ្នាក់នេះលោកឈុនវាថោកមែនទេគ្រាន់តែបញ្ចុកប្តីខ្លួនឯងតើវាថោកដែរមែនទេតែលោកឈុនមិនមែនជាប្តីខ្ញុំឯណាចុះហេតុអីក៏យើងមានកូនជាមួយនឹងគ្នានៅពេលដែលម៉ាក់ឈឺនោះក្រៅពីក្មួយឆៃនិងក្មួយពីនគឺមានក្មួយឈុននឹងហើយដែលគេមិនដេកកំដរម៉ាក់គេថែទាំម៉ាក់ដូចជាម្ដាយម្កាត់របស់គេអញ្ចឹងលោកឈុនហ្នឹងឯងដែលគេធ្វើល្អជាមួយនឹងម៉ាក់ហ្នឹងគេហាមម៉ាក់មិនឲ្យនិយាយប្រាប់កូនទេតែម៉ាក់នេះណាវាទ្រាំមិនបានពីព្រោះថាមើលតែក្មួយឈុនពេលនេះគេអត់ទន់ចិត្តច្រើនហើយម្យ៉ាងវិញទៀតនោះបើតាមតែម៉ាក់គិតណាក្មួយឈុនប្រហែលជាគេប្រច័ណ្ឌឯងជាមួយក្មួយឆៃហើយឯងត្រូវប្រយ័ត្នតិចណាពីបញ្ហានេះកំដៅធ្លាក់ចុះហើយតាមិននឹងស្មានថាគាត់មានចិត្តមកមើលម៉ាក់របស់ខ្ញុំឈឺទេហេក្មួយនោះនិយាយថាម៉េចយ៉ាងមុននេះកូនឈុនហ្នឹងឯងគេទៅគេងតែប្រពន្ធចុងរបស់ខ្ញុំនោះមិញអាចទៅរួចទៅហើយចុះកូនឈុននេះទៅដេកផ្ទះនោះធ្វើអីដែរទៅ